nó còn cao còn màn tràn dịch cô có đại ca dịch cô mà bài mình tăng dịch cô tràn mà nó nè trăng chun nó nè nằm trăng chun ở đây cái lái chợ là cái nó mất tiền hơn trap không em mà ធ្វើយ៉ាងណាឲ្យស្របទៅតាមបរិយាកាស
យើងមិនអាចធ្វើបន់បង្ខំចិត្តឲ្យរហូតដល់ឈឺហ្នឹងវាមិនសប្បាយចិត្តទេពូវិន័យមិនធ្វើឲ្យយើងរងគ្រោះទេទុយតវិចឲ្យមានរបៀបពូដាក់លើកលែងតែក្នុងពហិយឲ្យយើងពីទៅលើកជើងអាហ្នឹងបានវាមិនសមដល់ពូដែលនៅខាត់ក្រៅនេះជួយពាក្យចោះសូមអនុមោទនីតេរោដេសុតានតនទេសានទេសង្ឃាដកេសុចតវិរពិហាសុតតានតេអាកន្តកានសតាំងខរាំងបតេអានបាណាមហេកាយចពយជាឧបាទិតេណទេសង្គោជាសរតសតអង្គកម្មបាយចយាអេវង្តតន្តញាតយោអយៈចៈអីហោតិរោកុតេសតេបានតិសੰតិសੰទិយតកេសុចៈវិរៈវិហាសតេតានតិអាកានតវាណសក្រាងជារាងបហុតេអង្គនាមិខាចពុជេឧបាទិតេណទេសង្ឃោជេសរតិសត្តានង្គមបាជយាឯវន្តិកំតេយោយោហំភិតតលៈភិយមសេអមហាកញ្ញកតាពុជេទិយិកាតអនផលានហេតាថាសេអភិខោកាខេតនាវៃកតេកណេគីយាបាទឥសាយមាទេរញ្ញាណកាយាកាយាមេតតចិនណាហិយាពេតេកេតាកាលកតាតហំអនណទេអតកំវោតំយថាណេណាងកវតតតេអេវមេរអេតតេណាងទេតាណាងអបកាបតិយថាវិរិយមហាគោរាបាទគោបាទចាអាគិយេអាកថាសេមេយេធម្មថាសក្ការយេបេតានាន្ទាកិណានទេជិយាគំរូបាទីកណ្ដាលបើអើមានយ៉ាងទៀតអីទៀតយ៉ាបងតញាបរតេវនិយនតាំងបេតានមាថាយេវំតតានតញាតយោអញ្ញចខតាខេណាតេនលាសង្ឃាមេកបតេតិតាទីចរតានហេតាយាសថានសឧបកាបតិសោញាតិធម្មោចយ៉ាងនិតាសតបេតាហោយាចកតាអលារាបលាញ់ចភិតិអូនមនុបតេណំតំហេបុញ្ញំបសតំអនាបកន្តេយតិហៃណេកតោធម្មេកាយតុចរតេណវិហេមិណាបុញ្ញតេយេណកម្មហាកានាបមិញចតុយតិទេវៈពុរេរាមេវិមានលរតនសោភិតេហេមិណាបុញ្ញតេជេណបិយោភិយោបវានតតេវំមហេតិយាឯសាយតិយំបុញ្ញសម្បតិយតាស្មាទិរិយបសង្សន្តិបੰលិតាតកបុញ្ញតតបោវិបាកកញ្ញាណំអតិបាយោសមេចតុថេបញ្ចបរិយោសានេនភិយណំសមតិជាចន្តយោភិយចិនសហសេពុខានវរពុជណំតតេយាបរិមាណានំឯកបតំបិលិលភេពុទ្ធោមកយំនេះបតេសរិយពតយេយញ្ញេអាកាសអវកាបតពរានវេណមេតាបេតាបពមយចៈរិយពតយេយញ្ញេអាកាសអវកាបតពរានសាធុសាធុតាមប្រយោគធម្មអតុ
มาสุขายังเวทเนียยสามประโยชน์กาปรกเมียวิปัสสะกรรมเมียวิปัสสะกรรมมากรรมเมียวิวิปัสสะวิปัสสะกรรม Hello guys Hello มาพี่เจ้าหนักเพียร์ไอ้บินก็บันนั้นลังเลยตัวโบทอดไปเลยไปหมื่นล้านนะน้องแมนได้ยิ้มจมูกyeah oh my god មនុស្សច្រើនវិញហើយជាសូមបងប្អូនមនុស្សច្រើនមកដាក់បាតលោក7អង្គបងប្អូនហ្នឹងហើយបងប្អូនយើងចូលរួមច្រើនថ្ងៃនេះมันโชคไรเนี่ยมันโชคนี่มันทอดอะไมาโชว์กันเลยทุ่มสกออังชิ้นใหญ่หมดชิ้นใหญ่ปีไมโครโฟนโอ้บลูทูธคอนเนคชั่นทุ่งบ้านอชิงายเป๊ะยันเลยSprash tonight, I think.
Oh hi. មើលអត់មិនស្មាត strawberry មិនហ្នឹងស្មាត strawberry ប៉ុណ្ណឹងទេមួយដែរទេអូមកកាន់តែជ្រឹអាយអានេះគ្រោះមួយថ្ងៃទៅគ្រោះមកច្រើនណាស់ Yeah speaker Bluetooth ដល់ហើយ Hello បាទចូលមើលវត្តភ្នំសរិយ account វត្តភ្នំសរិយ account អាចចូលមើលឃើញបាទបាទណាគេអូខ្ញុំគាត់ទៅបុនខ្មោចគេថ្ងៃនេះអត់ដឹងផងគាត់ទៅបុនគេផ្សេងបាទសម្ញគាត់នៅនេះតាមសម្ញគេណាលឿននេះបាយយ៉ាងណាគេធ្វើបាត់ក្រៅនេះមកថាមានវាចាស់ខ្លាមែនណាវ៉ាវបានច្រើនពេកហួសម៉ោងចំហាន់ឡូវហើយបងប្អូនអើយHi. Hello. Happy New Year. Happy New Year. Hey, wow. Nice to see you again. Huh? No, good. អត់ដឹងតែឥឡូវបានម្ដងហើយប៉ិនដឹងតែខ្ញុំមកម្ដងហើយតែនេះលើកទី2ហើយគេធ្វើស៊ីខ្ញុំមិនដបងគេធ្វើស៊ីគេស៊ីរួចម្ដងបាទរួចដែរអរេនេះអរេនេះនេះដូចតែគេទៅគេគេបោះសើបយកបោះសើបបាទបោះសើបដូចតែយើងមានបញ្ហាម្ដងអញ្ចឹងគេធ្វើអញ្ចឹងហ្នឹងវិញអញ្ចឹងហ៎speaker អត់ដល់និយាយអូនេះបាទលោកច្រើនតើចាំហើយនិយាយចង់ចង់ខិតគេអាចអូយកចាំយកពីគេដាក់ហើយនៅគេនៅទាំងនេះហើយទេមានអូខេអូនចាំតែពីគេ1 2 3បានមកបោឲ្យដៃឡើងខ្ញុំកាន់ live camera ផងបើណាជប់នៅក្នុងនេះនេះចូលហើយ live video
វត្តភ្នំសរៃនេះវត្តភ្នំសរៃចូលទៅមើលឃើញហើយបាទវត្តភ្នំសរៃវាយសខ្មែរបងយ៉ាផ្លាកទាំងមូលមើលឃើញទេមិនគណៈកម្មការវត្តទាំងមូលយាយលេងអត់ទេចម្រឹកពេញអូមានអ្នកផ្សេងហ្នឹងទេវតទេវតទេចង់បញ្ចប់ហើយបងប្អូនហើយអស់ហើយណាបាទចាប់ហើយអរគុណអូមកជុំបណ្ដោយអូហ្នឹងមកជុំហ្នឹងកាលីត Hello sir how are you Happy New Year ba chrep sir Thank youโอเคๆชัดๆๆมาตามหมดยูมายิบครั้งนี้ยูเวสตานูให้นึงยูสุทธิเยี่ยมรุ่งโอประเทศสมาคมจึงหมู่บาง3เนี่ยนะครับให้บอสจึงตามเนี่ยเต็มๆก็ให้เชิญคุณลูกวงให้ยูจึงลูกเอ็ดมักนี้จึงเป็นโลริกาฮาปันเดเรื่องบอสครับจึงครับให้ยูเยี่ยมจึงสักครั้งนี้นะครับนําไปมาโอกาสជុំជុំគ្នាហើយមកជុំជុំគ្នានៅវត្តភ្នំសរៃវាមានគេយូរឯឆាតទៅជុំពីព្រះអឺអំពរិទ្ធគូអូប៉ត្នីទីវាអ៊ីនវ៉ៃអត់ឡាក់លីអឺឈុតសូអាប់ក្រាន់ប៉ហើយស្គ្រេបហ្វយូវីហាវវៀតណាមនូវីហាវរ៉ានីអេលៀតអេនវីហាវសុធាជាមរូមគេអេសគីវដារ៉េកទ័រអូខេមបូឌៀនអាសូសៀសិនLovel. So we go inside. Yeah, go inside. We offer food and it was chance. Give them to our steps. Chân nhôm chơi nó có. Bạn có xong muốn tộc hàng phố để dừng chanh mua á. Nàng à, muốn tộc lâu nào để dừng muốn chanh mua. Nàng à, chân nhôm đã liên một nón trong tộc phụ kiếm dừng hát nó khẳng nông đấy anh chơi. Chơi tộc phụ kiếm lên hết tộc chanh mua vinh, tộc bạc mô phó.ព្រះពុទ្ធអង្គតាមបានបាយ
ប្រងជើញទៅខាងទៅតាមផ្លូវដើរមកចូលមកទៅខាងទៅកញ្ចុងដើរមកអញ្ជើញមកមុនបាទអូខេបងប្អូនបាទអឺកម្មវិធីបិណ្ឌបាទចាប់ហើយបាទអរគុណច្រើនអឺទូរស័ព្ទអស់ថ្មឥឡូវហើយអូខេចាំខ្ញុំឆែកថ្មចាំ live សិនដែរបងប្អូនជម្រាបលាបាយបាយ